យើងសូមញាក់មកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងថ្ងៃទី1ធ្នូកន្លងទៅលោកស្រីមេងវ៉ាន់ចូអគ្គនាយកហេរ៉ាន់ដធុនៃក្រុមហ៊ុន Huawei របស់ចិនត្រូវបានអាជ្ញាធរកាណាដាឃាត់ខ្លួនទៅតាមសំណើរបស់តុលាការអាមេរិកការចាប់ប្រកាន់និងការចាប់ខាត់ខ្លួនអគ្គនាយកនៃក្រុមហ៊ុនដតធំរបស់ចិននេះកំពុងតែធ្វើឲ្យមានការព្រួយបារម្ភថាវានឹងអាចបង្កជាភាពតានតឹងបន្ថែមទៀតដល់ទំនាក់ទំនងរវាងចិននិងអាមេរិកដែលបច្ចុប្បន្នកំពុងតែប្រឈមមុខដាក់គ្នានៅក្នុងរឿងពាណិជ្ជកម្មស្រាប់ទៅហើយឆ្លើយតបទៅកាន់អ្នកកាសែតកាលពីថ្ងៃទី11ធ្នូលោក Donald Trump បានលើកឡើងថាលោកអាចនឹងធ្វើអន្តរាគមន៍ដោះស្រាយនៅក្នុងសំណុំរឿងលោកស្រី Meng Wanzhou មកពីសេជួនព័ត៌មានទស្សនាឆ្លើយទៅកាន់អ្នកកាសែតរបស់ Reuters នៅសេតវិមានលោក Donald Trump បានលើកឡើងថាអ្វីដែលល្អសម្រាប់ជាជំនួយដល់ការសម្រេចកិច្ចព្រមព្រៀងពាណិជ្ជកម្មរវាងចិននិងអាមេរិកហើយបើខ្ញុំអាចធ្វើបានគឺខ្ញុំនឹងធ្វើលោក Donald Trump បញ្ជាក់បន្ថែមថាខ្ញុំនឹងធ្វើអន្តរាគមន៍ក្នុងសំណុំរឿងលោកស្រី Meng Wanzhou បើសិនជាចាំបាច់លោក Donald Trump បានបញ្ជាក់បន្ថែមថារហូតដល់ពេលនេះមន្ត្រីជំនាញរបស់សេតវិមានអាមេរិកនិងមន្ត្រីរបស់ចិនកំពុងនិយាយគ្នាជុំវិញសំណុំរឿងនេះដើម្បីរកដំណោះស្រាយក៏ប៉ុន្តែលោក Donald Trump បានអះអាងថាលោកផ្ទាល់មិនដែលបាននិយាយពីសំណុំរឿងលោកស្រី Meng Wanzhou នេះជាមួយនឹងលោកប្រធានាធិបតីចិន Xi Jinping ទេតែទន្ទឹមនឹងការព្រួយបារម្ភដែលថាការចាប់ខ្លួនអគ្គលេខាធិការហិរញ្ញវត្ថុនៃក្រុមហ៊ុនដ៏ធំរបស់ចិនអាចនឹងប៉ះពាល់ដល់ការចរចាពាណិជ្ជកម្មរវាងចិននិងអាមេរិកលោក Donald Trump បានបញ្ជាក់ថាលោកបានត្រៀមខ្លួនជួបជាមួយនឹងលោកស៊ីជីនពីងជាថ្មីម្ដងទៀតហើយសម្រាប់ពេលនេះលោកនឹងមិនសម្រេចបន្ថែមពន្ធលើផលិតផលរបស់ចិនទេសូមរំលឹកថាលោកស្រី Meng Wanzhou អគ្គនាយកហិរញ្ញវត្ថុរបស់ក្រុមហ៊ុន Huawei ត្រូវបានសមាជិកកាណាដាចាប់ខ្លួនតាមការស្នើសុំរបស់សមាជិកអាមេរិកកាលពីថ្ងៃទី1ធ្នូព្រមពេលជាមួយដែលលោក Donald Trump កំពុងតែជួបជាមួយនឹងលោកស៊ីជីនពីងនៅឯទីក្រុង Buenos Aires លោកស្រី Meng Wanzhou ត្រូវបានតុលាការអាមេរិកចាត់ប្រកាន់ពីបទលាក់លៀមការពិតនិងកុហកទាក់ទងទៅនឹងសាខារបស់ក្រុមហ៊ុន Huawei ដែលរកស៊ីនៅអ៊ីរ៉ង់យោងតាមបទចោទប្រកាន់នេះលោកស្រី Meng Wanzhou អាចប្រឈមមុខនឹងទោសជាប់ពន្ធនាគារ30ឆ្នាំកាលពីថ្ងៃអង្គារម្សិលមិញលោកស្រី Meng Wanzhou ត្រូវបានរដ្ឋអាជ្ញាតុលាការសម្រេចដោះលែងឲ្យនៅក្រៅឃុំដោយមានការធានាដើម្បីរងចាំនីតិវិធីបញ្ជូនខ្លួនទៅកាន់សហរដ្ឋអាមេរិកចំណែកនៅក្នុងប្រទេសបារាំងការបាញ់ប្រហារមួយបានកើតឡើងនៅក្នុងទីក្រុងស្រាសបួរកាលពីយប់ថ្ងៃអង្គារនៅទីផ្សារណូអែលជនខ្មាំងកំភ្លើងម្នាក់បានបាញ់រះលើវងមនុស្សដែលបណ្ដាលឲ្យស្លាប់3នាក់របួស13នាក់នៅក្នុងនោះមានរបួសធ្ងន់8នាក់និងរបួសស្រាល5នាក់ក្រៅបាតុភូតជនខ្មាំងកំភ្លើងដែលគេស្គាល់អត្តសញ្ញាណកំពុងតែបន្តរត់គេចខ្លួនដោយមិនដឹងថាតើកំពុងតែពួនសំងំនៅក្នុងទីក្រុងស្រាសបួរឬមួយក៏ចាក់ចេញពីទឹកដីបារាំងបាត់ទៅហើយរដ្ឋាភិបាលបានប្រកាសដាក់ប្រទេសនៅក្នុងភាពអាសន្នភាពរដ្ឋនិយមហើយខណៈនេះកំពុងពលីនឹង PM កំពុងតែចេញប្រតិបត្តិការយ៉ាងសកម្មតាមក្របួយករូបជនដៃដល់នោះជំនាញព័ត៌មាននេះយើងនឹងវិលមកលំអិតជាមួយនឹងគួយគុណធារានីពេលបន្តិចទៀតនេះនាយករដ្ឋមន្ត្រី Theresa Mayរបស់អង់គ្លេសកំពុងតែស្ថិតនៅក្នុងស្ថានភាពដ៏គ្រោះថ្នាក់បំផុតដោយសារតែលោកស្រីត្រូវប្រឈមនឹងការបោះឆ្នោតដកសេចក្តីទុកចិត្តរបស់សមាជិកសភាមកពីគណៈបកអភិរិយនិយមការបោះឆ្នោតដកសេចក្តីទុកចិត្តនឹងត្រូវធ្វើឡើងនៅល្ងាចថ្ងៃពុធនេះហើយដែលវាអាចនឹងធ្វើឲ្យលោកស្រីបាត់បង់តំណែងជានាយករដ្ឋមន្ត្រីចំណែកនៅរសៀលថ្ងៃនេះលោកស្រី Theresa May ត្រូវចូលទៅក្នុងសភាដើម្បីឆ្លើយនឹងសំណួររបស់សមាជិកសភាទាក់ទងទៅនឹងការពន្យារពេលមិនព្រមយកកិច្ចព្រមព្រៀងជាមួយនឹងសហភាពអឺរ៉ុបមកឲ្យសភាត្រួតពិនិត្យសូមស្ដាប់មុំពិសេស
លោក Graham Brady ប្រធានគណៈកម្មាធិការ1922ដែលមានទួនាទីរៀបចំការបោះឆ្នោតផ្ទៃក្នុងរបស់សមាជិកសភាបកអភិរិយនិយមអង់គ្លេសបានអះអាងថាចំនួនសមាជិកសភា48នាក់ដែលបានស្នើសុំឲ្យមានការបោះឆ្នោតដកសេចក្តីទុកចិត្តពីលោកស្រីទេសាមេគឺមានគ្រប់គ្រាន់ហើយដូច្នេះការបោះឆ្នោតនឹងត្រូវប្រព្រឹត្តធ្វើទៅនៅរវាង2:00 ដល់ 8:00 ល្ងាចនៅថ្ងៃពុធទី12ខែធ្នូនេះហើយលទ្ធផលនឹងប្រកាសឲ្យដឹងភ្លាមៗសូមបញ្ជាក់ថាក្នុងចំណោមសមាជិកសភាមកពីគណៈបកអភិរិយនិយមចំនួន316នាក់បើសិនជាមាន159នាក់បោះឆ្នោតដកសេចក្តីទុកចិត្តពីលោកស្រីទេរេសាមេនោះមានន័យថាលោកស្រីត្រូវតែចុះចេញពីតំណែងនាយករដ្ឋមន្ត្រីគូក៏សង្កត់ថាប៉ុន្មានខែចុងក្រោយនេះសំឡេងតវ៉ាប្រឆាំងរិះគន់លោកស្រីទេរេសាមេមានកាន់តែច្រើននៅក្នុងរង្វង់គណៈបកអភិរិយនិយមរបស់លោកស្រីការរិះគន់នេះគឺផ្ដោតសំខាន់ទៅនឹងកិច្ចព្រមព្រៀងជាមួយនឹងសហភាពអឺរ៉ុបស្ដីពីការផ្ដាច់ខ្លួនរបស់អង់គ្លេសកិច្ចព្រមព្រៀងដែលលោកស្រីសម្ដែងបានជាមួយសហភាពអឺរ៉ុបត្រូវបានអ្នកនយោបាយអង់គ្លេសខ្លះចាត់ទុកថាជាការខាតបង់ធ្ងន់ធ្ងររបស់អង់គ្លេសហើយវាអាចនឹងពុះចែកអធិបតេយ្យភាពរបស់អង់គ្លេសទៀតផងយ៉ាងណាមិញដោយភ័យខ្លាចសហភាពមិនបោះឆ្នោតគ្រប់គ្រងកិច្ចព្រមព្រៀងនេះលោកស្រីទេរេសាមេបានលើកថ្ងៃយកកិច្ចព្រមព្រៀងនេះចូលសភាកាលពីថ្ងៃអង្គារលោកជេរេមីកូប៊ីនមេបកពលករដែលជាគណៈបកប្រឆាំងបានរំធន់ឲ្យលោកស្រីទេរេសាមេត្រូវយកកិច្ចព្រមព្រៀងនេះមកបង្ហាញសភាជាបន្ទាន់មិនអាចពន្យាទៀតបានទេសូមបញ្ជាក់ថាប្រជុំមុខនឹងការបោះឆ្នោតដកសេចក្តីទុកចិត្តពីសំណាក់សមាជិកសភារបស់គណៈបកខ្លួនបែបនេះលោកស្រីទេរេសាមេបានថ្លែងនៅព្រឹកថ្ងៃពុធនេះថាលោកស្រីនឹងប្រឹងប្រែងឲ្យអស់ពីកម្លាំងកាយចិត្តដើម្បីបញ្ចប់បេសកកម្មលោកស្រីក្នុងការផ្ដាច់ខ្លួនអង់គ្លេសចេញពីសហភាពអឺរ៉ុបលោកស្រីលើកឡើងថាបើលោកស្រីត្រូវគេដកចេញអ្នកថ្មីដែលឡើងមកក្រោយប្រកាសជាគ្មានពេលវេលាគ្រប់គ្រាន់នឹងចរចាជាមួយអឺរ៉ុបឲ្យបានស្រេចបាច់មុនខែមីនាឆ្នាំ2019ទីដូច្នេះនីតិវិធីប្រែខ្លួនអាចនឹងពន្យាពេលឬក៏អាចលុបចោលជាស្ថាពរក៏បាននៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយពីនៅបារាំងតើព្រឹត្តិការណ៍បាញ់ប្រហារនៅក្នុងទីក្រុងស្រាស្បួរបានកើតឡើងយ៉ាងដូចម្តេចខ្លះជំនវិញព័ត៌មាននេះយឺមានបាត់អន្តរាគមពីគុតគុនធីរាជំរាបសួរគុនធីរាសួស្តីសុភ័ណ្ឌគុនធីរាតើព្រឹត្តិការណ៍បាញ់រះនៅក្នុងទីក្រុងស្រាស្បួរកាលពីយប់មិញនឹងមានដំណើរការយ៉ាងដូចម្តេចខ្លះដែរចាសុភ័ណ្ឌអ្វីៗបានចាប់ផ្ដើមនៅវេលាម៉ោង 7:50 នាទីយប់ម៉ោងក្នុងប្រទេសបារាំងត្រូវជាម៉ោង 1:50 នាទីរំលងអាធ្រាត្រម៉ោងនៅក្នុងប្រទេសកម្ពុជាបរិមម្នាក់បានដកកំភ្លើងខ្លីស្វ័យប្រវត្តិបាញ់រះទៅលើហ្វូងមនុស្សនៅទីផ្សារ Noel ចំទីកន្លែងប្រជុំជនក្នុងទីក្រុងស្រាស្បួរដែលស្ថិតប៉ៃអេសានប្រទេសនិងមានព្រំដែនជាប់ប្រទេសអាល្លឺម៉ង់គួរបញ្ជាក់ថាផ្លូវដែលជនខ្មាន់កំភ្លើងបើកការបាញ់រះជាផ្លូវដែលសម្បូរដោយហាងលក់ទំនិញនិងភោជនីយដ្ឋានព័ត៌មានដែលបញ្ជាក់ដោយលោករដ្ឋមន្ត្រីក្រសួងមហាផ្ទៃ Christophe Castaner ឲ្យដឹងថាការបាញ់រះបានកើតមានឡើងចំនួន3ដងតែកម្លាំងប៉ូលីសសង្កាត់កម្លាំង PM និងកម្លាំងទាហានក៏បានរុះរានចេញអន្តរាគមន៍ភ្លាមៗនៅទីកន្លែងកើតហេតុបរិវត្តដែលបានឃើញហេតុការណ៍ផ្ទាល់ភ្នែកបានស្ងើចសរសើរពីអន្តរាគមន៍យ៉ាងឆាប់រហ័សរបស់កម្លាំងសមត្ថកិច្ចនៅពេលនោះមានការបាញ់តគ្នាចំនួន2ដងរវាងជនខ្មាន់កំភ្លើងនិងកម្លាំងប៉ូលីសហើយនៅចន្លោះម៉ោង 8:20 នាទីនិងម៉ោង 9 យប់ជនខ្មាន់កំភ្លើងបានបាញ់លើកម្លាំងទាហានឯកំពុងដើរល្បាតក្បែរនោះហើយកម្លាំងទាហានក៏បានបាញ់តវិញដែរការបាញ់តគ្នានេះបានបណ្ដាលឲ្យរបួសជនខ្មាន់កំភ្លើងហើយទាហានម្នាក់ក៏បានរងរបួសដែរតែរបួសស្រាល
អស់រយៈពេលជាច្រើនម៉ោងនៅយប់មិញសភ័ណ្ឌកន្លែងកើតហេតុត្រូវបានបិទគប់ហើយមនុស្សជាច្រើនអ្នកត្រូវបានបង្ខាំងបណ្តោយចេញចូលចំណែកជនខ្មាន់កំភ្លើងបានរត់គេចខ្លួនបាត់ដោយមិនដឹងថាតើរូបគេកំពុងបន្តលាក់ខ្លួនក្នុងទីក្រុងស្រាសបួរឬមួយក៏បានចាកចេញពីទឹកដីបារាំងបាត់ទៅហើយមកដល់ម៉ោងនេះទីតាំងសំខាន់ជាច្រើនក្នុងទីក្រុងស្រាសបួរកំពុងស្ថិតក្រោមការឡោមព័ទ្ធរបស់កម្លាំងប៉ូលីសពេលអំណងទាហានជាច្រើនរយអ្នកដែលកំពុងចេញប្រតិបត្តិការយ៉ាងសកម្មតាមចាប់ខ្លួនជនខ្មាន់កំភ្លើងនោះអសព័ន្ធចាតើរដ្ឋអំណាចមានព័ត៌មានអ្វីខ្លះជុំវិញជនខ្មាន់កំភ្លើងដែលកំពុងតែបន្តរត់គេចខ្លួនហើយនឹងថាតើអ្វីដែលជាគោលដៅរបស់ជនដៃដល់នោះគុនធារាមកដល់ម៉ោងដែលយើងកំពុងផ្សាយនេះសព័ន្ធរដ្ឋអំណាចនៅមិនទាន់អាចបញ្ជាក់ពីមូលហេតុនៃទង្វើរបស់ជនខ្មាន់កំភ្លើងនោះនៅឡើយទេតើសកម្មភាពរបស់គេមានគោលដៅអ្វីនឹងបំរើប្រយោជន៍ឲ្យចលនាឬក្រុមណាគេនៅមិនទាន់មានចម្លើយចំពោះសំណួរនេះទេហើយក្រុមអ្នកស៊ើបអង្កេតក៏កំពុងបន្តការងាររបស់ខ្លួនយ៉ាងសកម្មដែរអ្វីដែលគេដឹងនិងអាចនិយាយបានសព្វ័នបរិះខ្មាន់កំភ្លើងរូបនោះជាជនជាតិបារាំងមានអាយុ29ឆ្នាំនិងមានកំណើតក្នុងទីក្រុងស្រាសបួរតែម្ដងរហូតមកដល់ពេលនេះរដ្ឋអំណាចនៅមិនទាន់បានចាត់ទុកទង្វើបាញ់រះរបស់ជនខ្មាន់កំភ្លើងជាទង្វើភេរវកម្មនៅឡើយទេតែអัยការក្រុងប៉ារីបានបើកការស៊ើបអង្កេតក្នុងបទឃាតកម្មនិងការប៉ុនប៉ងធ្វើឃាតដោយមានទំនាក់ទំនងជាមួយចលនាភេរវនិយមគួរបញ្ជាក់ថាទោះបីជារដ្ឋអំណាចនៅមិនទាន់ចាត់ទុកទង្វើរបស់ជនខ្មាន់កំភ្លើងជាទង្វើភេរវកម្មក៏ដោយក៏ជនដៃដល់រូបនោះមានប្រវត្តិរូបមិនស្អាតដែររូបគេធ្លាប់បានដេកក្នុងគុកបារាំងផងនិងគុកអាឡម៉ង់ផងក្នុងបទអូក្រិតកម្មជាច្រើនឈ្មោះរបស់ជនដៃដល់រូបនេះមាននៅក្នុងបញ្ជីមនុស្សគ្រោះថ្នាក់ជាច្រើនពាន់អ្នកផ្សេងទៀតដែលថិតក្រោមការតាមឃ្លាំមើលពីស្ថាប័នស៊ើបការណ៍សម្ងាត់បារាំងអាសព័ន្ធមួយវិញទៀតគុនធារាបើសិនជាជនខ្មាន់កំភ្លើងរូបនោះនៅមិនទាន់បានចាប់ខ្លួនផងហេតុអ្វីបានជារដ្ឋអំណាចដឹងអំពីប្រវត្តិរបស់គេច្បាស់ម្ល៉េះហើយមានហេតុផលអ្វីដែលរដ្ឋអំណាចហ៊ានសន្និដ្ឋានដោយរហ័សបែបនេះមានហេតុផលមួយសព្វ័នហេតុផលនោះគឺអន្តរាគមពីកម្លាំងប៉ូលីសចូលឆាយឆេះក្នុងផ្ទះរបស់រូបជនខ្មាន់កំភ្លើងក្នុងថ្ងៃដូចគ្នាតែនៅពេលព្រឹកតាមពិតទៅអន្តរាគមរបស់កម្លាំងប៉ូលីសគឺចាប់រូបគេក្នុងសំណុំរឿងបទល្មើសមួយដែលបានកើតមានឡើងតាំងពីរដូវក្តៅកន្លងទៅតែនៅពេលចូលដល់ផ្ទះជននោះមិនមានវត្តមាននៅទីនោះទេហើយប៉ូលីសបានរឹបអូសបានក្របបែកព្រមទាំងចាប់មនុស្សរួមគំនិតបាន3នាក់នៅពេលយប់ថ្ងៃដដែលក៏ស្រាប់តែមានការបាញ់រះលើហ្វូងមនុស្សនៅលើទីផ្សារណូអែលតែម្ដងភ្លាមៗក្រោយហេតុការណ៍បាញ់រះអាសព័ន្ធប៉ូលីសក៏បានភ្ជាប់ព្រឹត្តិការណ៍មួយនេះទៅនឹងការចូលឆែកឆេះផ្ទះរបស់ជននៅពេលព្រឹកក្នុងថ្ងៃដដែលថាជារឿងមួយចៃដន្យកថាបានដែរតែសម្រាប់រដ្ឋអំណាចបើមិនមែនជាស្នាដៃរបស់រូបគេតើវាជាស្នាដៃរបស់នរណាអញ្ចឹងហើយបានជាគេមានព័ត៌មានគ្រប់គ្រាន់តកតងនឹងអត្តសញ្ញាណរបស់ជនខ្មាន់កំភ្លើងនោះអ្វីដែលក្រុមអ្នកស៊ើបអង្កេតកំពុងបន្តចង់ដឹងពេលនេះគឺថាតើទង្វើរបស់រូបគេជាទង្វើភេរវកម្មឬអត់ព្រោះរហូតមកដល់ពេលនេះនៅមិនទាន់មានភស្តុតាងអ្វីដែលអាចបញ្ជាក់ថាជាទង្វើភេរវកម្មនៅឡើយទេច
ំណែកកំភ្លើងខ្លីដែលរូបគេបានប្រើនឹងគ្រាប់បែកដែលកំឡុងប៉ូលីសរឹបអូសបាននៅក្នុងផ្ទះរបស់គេក៏មិនមែនជាមធ្យោបាយដែលពួកភេរវកជនច្រើនប្រើដែរទន្ទឹមគ្នានេះរបៀបធ្វើសកម្មភាពរបស់រូបគេក៏ហាក់មិនមែនជាសកម្មភាពដែលពួកភេរវកជនតែងប្រើដែរតែលោករដ្ឋអាជ្ញាទីក្រុងស្រាសបួរដែលទើបថ្លែងនៅមុននេះដោយស្រង់សម្ដីសាកសិជាច្រើនឯដឹងថាគេបានលឺជន់ខ្មាន់កំភ្លើងស្រែកអាឡាអក្បាឬមានតែព្រះអាឡាធំជាងគេនៅពេលដែលរូបគេបានបាក់កាបញ្ញរះយ៉ាងណាក៏ដោយគេត្រូវរងចាំលទ្ធផលស៊ើបអង្កេតជាមុនសិនពិសេសត្រូវក្របួចកជន់ខ្មាន់កំភ្លើងនោះឲ្យបានជាមុនសិនណាសុផាន់អរគុណគុណធីរ៉ាចំពោះបានអន្តរាគមន៍នៅថ្ងៃនេះ